video មួយនេះខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីរបៀបបាសេវីដេអូឲ្យបានត្រឹមត្រូវនៅលើកម្មវិធី CapCut ដែលកន្លងមកនេះខ្ញុំឃើញបងប្អូនមានបញ្ហាមួយចំនួនដែលទី1នោះគឺបាទបងប្អូនសេវីដេអូយកទៅមិនអាចប្រើការបានដោយសារតែវាអត់សូវច្បាស់ទី2បងប្អូនកាត់តរួចហើយនៅលើកម្មវិធី CapCut ក៏ប៉ុន្តែបើសេវអត់ចេញបាទតម្រូវឲ្យបងប្អូនត្រូវបង់លុយណាចឹងខ្ញុំនឹងមកបង្ហាញជូនអំពីដំណោះស្រាយក្នុងវីដេអូមួយនេះដូច្នេះបងប្អូនអាចតាមដានវីដេអូមួយនេះដល់ចប់ហើយមុននឹងបង្ហាញជូនសូមបងប្អូនបាទជួយ like និង share វីដេអូមួយនេះម្នាក់មួយផងបងប្អូនណាឥឡូវជាដំបូងនេះបងប្អូនបាទចូលមកកាន់កម្មវិធី CapCut របស់យើងតែម្ដងទៅបងប្អូនឧទាហរណ៍ថាខ្ញុំមានវីដេអូមួយខ្ញុំបានកាត់តវារួចរាល់ហើយស្អាតចេះហើយបងប្អូនខ្ញុំចង់ save វាណាអញ្ចឹងដើម្បី save បងប្អូនបាទមើលមកផ្នែកខាងលើមានសញ្ញាព្រួញទៅលើមួយនិងកន្លែងនេះមានលេខបាទបងប្អូនខ្លះមានលេខ 720p ហើយចំណែកខ្ញុំ 1080p អញ្ចឹងមុននឹងចុចសញ្ញាព្រួញ save បងប្អូនត្រូវតែចុចលើអាកន្លែង 1080p នេះសិនបងប្អូនណាចុចលើវាដើម្បីទៅកំណត់បាទប្រសិនបើបងប្អូនបាទយកកន្លែងនេះឥឡូវយើងមើលផ្នែកខាងលើបងប្អូនបើបងប្អូនយកត្រឹមកម្រិត 480p នោះវីដេអូរបស់បងប្អូនវាអត់សូវច្បាស់ទេបងប្អូនណាប្រសិនបើបងប្អូនយកត្រឹមកម្រិតបាទ 720p វីដេអូរបស់បងប្អូនវាមានគុណភាពច្បាស់បាទក៏ប៉ុន្តែប្រសិនបើបងប្អូនយកកម្រិត 1080p នេះវីដេអូរបស់បងប្អូនកាន់តែច្បាស់បងប្អូនណាអញ្ចឹងជាគំនិតរបស់ខ្ញុំជាបទពិសោធន៍របស់ខ្ញុំគឺខ្ញុំយកត្រឹម 1080p ចុះបងប្អូនខ្លះក៏សួរទៀតដែរចុះហេតុអីមិនយក 2K និង 4K វារឹតតែច្បាស់ហើយណាដោយសារតែទូរស័ព្ទរបស់ខ្ញុំវាមិនមានកម្លាំងម៉ាស៊ីនខ្ពស់ទេខ្លាំងទេអញ្ចឹងហើយប្រសិនបើខ្ញុំយក 2K ឬ 4K វាអាចធ្វើឲ្យទូរស័ព្ទរបស់ខ្ញុំគាំងបាទឬក៏ export ទៅវាអត់ចេញបងប្អូនណាហើយមួយវិញទៀតការ render ការ export យក 4K នេះបាទជួនកាលទូរស័ព្ទរបស់បងប្អូនខ្លះដែលគាត់សេរីទាបដែរនៅពេលដែលយើងបាញ់ 4K នឹងទៅឲ្យគាត់គឺចាក់អត់ចេញទេឬចេញដែរតែវាតាក់អញ្ចឹងដាក់បានតែសេរីទំនើបទេបងប្អូនណាអញ្ចឹងយល់ល្អបងប្អូនគួរយកបាទ 1080p បាទហើយយោងទៅតាមបទពិសោធន៍របស់ខ្ញុំដែរបាទគឺបងប្អូនមើលមកក្រោមគឺបងប្អូនបាទយកត្រឹមលេខ30នេះមកបងប្អូនណាបាទយកត្រឹមលេខ30វាជាបទពិសោធន៍តខ្លួនទេបងប្អូនបាទហើយខាងក្រោមនេះវិញបាទកូដ rate នេះគឺបងប្អូនយកត្រឹម recommend បាទយកពាក្យកណ្ដាលមកអញ្ចឹងអាពីរហ្នឹងបងប្អូនយកត្រឹមពាក្យកណ្ដាលមកបន្ទាប់ពីបងប្អូនបានកំណត់រួចរាល់ហើយបងប្អូនចុចសញ្ញាព្រួយនេះ save ទៅបាទឥឡូវខ្ញុំចុចសញ្ញាព្រួយ save នេះវាចេញបែបនេះបងប្អូនណាប៉ុន្តែខ្ញុំអត់នេះទេខ្ញុំអត់ save ទេដោយសារតែខ្ញុំគ្រាន់តែលើកជាឧទាហរណ៍ដល់បងប្អូនទេបាទអញ្ចឹងនេះគឺជាការកំណត់មួយបាទដែលបងប្អូនត្រូវការជាចាំបាច់ត្រូវទៅកំណត់កុំឲ្យមានបញ្ហាពេល export ទៅរូបភាពអត់ច្បាស់ export ទៅយកវាធំពេកវាទៅជាចាក់អត់ចេញអញ្ចឹងទៅបងប្អូនបាទអញ្ចឹងធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះចំណុចទី2គឺបងប្អូនដែលបានធ្វើវីដេអូរួចរាល់ហើយក៏ប៉ុន្តែពេល save ទៅគឺ save មិនចេញតម្រូវឲ្យបង់លុយបាទអញ្ចឹងដោយសារតែបងប្អូនទៅប្រើប្រាស់ effect ប្រើប្រាស់ sticker ប្រើប្រាស់ transition ដែលតម្រូវឲ្យបង់លុយឥឡូវខ្ញុំលើកជាឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាឥឡូវខ្ញុំយក effect មួយចុះបាទនេះ effect បាទខ្ញុំចុច effect ខ្ញុំយក video effect បាទបន្ទាប់មកខ្ញុំជ្រើសរើស effect ណាមួយអញ្ចឹងបងប្អូនជៀសវាងការយក effect បាទដែលមានពាក្យ pro នៅខាងឆ្វេងហ្នឹងដើម្បីកុំឲ្យបង់លុយឬក៏ save មិនចេញបងប្អូនបាច់យកទេបាទសម្រាប់បងប្អូនយើងដែលយកក៏យកទៅបើសិនបើបងប្អូនមានលុយសម្រាប់បង់ណាតែបើសិនបងប្អូនចង់ប្រើរបស់ free បងប្អូនយកតែ effect ណាដែលមិនមានពាក្យ pro ទៅណាមានច្រើនបាទឥឡូវឧទាហរណ៍ខ្ញុំយកពាក្យ pro មួយចោះណាបាទឥឡូវខ្ញុំយកពាក្យ pro មួយហើយខ្ញុំចុច tick អញ្ចឹងនៅពេលដែលជាប់ពាក្យ pro បែបនេះខ្ញុំចុច save ឧទាហរណ៍ខ្ញុំចុច save គឺវា save អត់បានទេបងប្អូនណាគឺវាដាក់ឲ្យយើងនេះវាថាយើងបានជ្រើសរើសបាទ effect មួយដែលតម្រូវឲ្យយើងនឹងដើម្បី save បានត្រូវតែបាទបង់លុយសិនមកណាបងប្អូនមានលុយសម្រាប់បង់បងប្អូនចុចបង់ទៅណាតែបើបងប្អូនយើងចង់ប្រើរបស់ free បងប្អូនមិនបាច់យកអាពាក្យ pro នឹងទីណា
ហើយទាំងនៅក្នុង translation ទាំងនៅក្នុង sticker វាមានច្រើនបងប្អូនក្នុង sticker ក៏មានពាក្យ pro នឹងដែរនេះឃើញទេសិតតែពាក្យ pro បាទអញ្ចឹងយើងយកតែអាកន្លែងណាដែលអត់មានពាក្យ pro នៅខាងជ្រុយនឹងទៅបាទអញ្ចឹងខ្ញុំមានតែការបញ្ជាក់ជូនបងប្អូនយើងប៉ុណ្្នឹងទេសម្រាប់ថ្ងៃនេះហើយវីដេអូមួយនេះតាមពិតទៅត្រូវបង្ហាញតាំងពីមេរៀនទី1ទី2នោះបាទអញ្ចឹងបង្ហាញជូនក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនអាចចាប់បានច្រើនហើយយល់នៅអ្វីដែលខ្ញុំបានបង្ហាញជូននេះមានចម្ងល់ផ្សេងបងប្អូនអាច comment មកបាទនៅខាងក្រោមខ្ញុំនឹងបន្តបង្ហាញជូនបងប្អូនយើងបន្ថែមទៀតតែយ៉ាងណាមិញក៏សូមឲ្យបងប្អូនបាទកុំភ្លេចគាំទ្រឬក៏ចូលមើល channel YouTube របស់ខ្ញុំផងបងប្អូនព្រោះ YouTube អាចចេញមេរៀនលឿនជាងហើយវាងាយស្រួលក្នុងការរកមេរៀនជាងណាបងប្អូនអាចចូលទៅកាន់ YouTube មេរៀនក្រោយខ្ញុំនឹងប្រាប់អំពីរបៀបបាទកំណត់ល្បឿនវីដេអូក្នុងកម្មវិធី CapCut តើយើងគួរជ្រើសរើសល្បឿនយឺតឬក៏លឿនហ្នឹងគេចូលនៅកន្លែងណាណាអញ្ចឹងនៅវីដេអូក្រោយបងប្អូន